ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2019នេះនៅទូទាំងប្រទេសក៏ដូចជាថ្នាក់កណ្ដាលសហភាពសហព័ន្ធយុវជនកម្ពុជាបានប្រារព្ធពិធីអបអរសាទរខួបលើកទី41នៃថ្ងៃកំណើតសហភាពសហព័ន្ធយុវជនកម្ពុជាពីធ្នូ1978ពីធ្នូ2019ក្នុងគោលបំណងឲ្យសមាជិកសមាជិកានិងយុវជនទូទៅបានយល់ច្បាស់អំពីប្រវត្តិបុព្វហេតុនិងពលកម្មរបស់អតីតយុវជនកម្ពុជាពង្រឹងសាមគ្គីភាពឯកភាពនិងបុព្វហេតុរបស់សហភាពសហព័ន្ធយុវជនកម្ពុជាដល់សមាជិកសមាជិកានិងរចនាសម្ព័ន្ធគ្រប់លំដាប់ថ្នាក់បន្តចូលរួមចំណែកឲ្យកាន់តែមានប្រសិទ្ធភាពក្នុងបុព្វហេតុសង្គមតាមរយៈការពង្រឹងសមត្ថភាពយុវជនឲ្យក្លាយជាអ្នកបន្តវេនដ៏រឹងមាំសម្រាប់កម្ពុជានាពេលអនាគតដោយឡែកនៅខេត្តពោធិ៍សាត់បានប្រពំធ្វើនៅលើផ្លូវខាងមុខសាលាខេត្តក្រមវត្តមានអាយដំឈុនសុងទីប្រឹក្សារាជរដ្ឋាភិបាលនិងលោកអង្គមលៀងអភិបាលរងនៃគណៈអភិបាលខេត្តព្រមទាំងយុវជនចូលរួមជាង 1,000 នាក់មកពីក្រុងនិងស្រុកទាំងអស់ក្នុងខេត្តពោធិ៍សាត់លោកសំណារិទ្ធអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានជម្រាបជូនថាសហភាពសហព័ន្ធយុវជនកម្ពុជាជារណសិរ្សទូលំទូលាយរបស់យុវជនកម្ពុជាបានបន្តសកម្មភាពពីសមាគមយុវជនកម្ពុជានិងសមាគមយុវជនសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលបានបដិសទ្ធិនៅថ្ងៃទី2ធ្នូឆ្នាំ1978អតីតយុវជនកម្ពុជាចំនួនមុនដែលរបបបនប្រឡាយពូជសាសន៍ធ្វើទរណកម្មនិងការសម្លាប់យ៉ាងព្រៃផ្សៃនោះបានក្រោកឈរឡើងតស៊ូរហូតផ្ដួលរំលំខ្មែរក្រហមនៅថ្ងៃទី7ខែមករាឆ្នាំ1979ហើយមានសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនរហូតមកដល់សព្វថ្ងៃនេះសហភាពសហព័ន្ធយុវជនកម្ពុជាដែលមានអាយដំហ៊ុនម៉ាណីជាប្រធានបង្កើតឡើងក្នុងគោលបំណងប្រមូលផ្ដុំយុវជនដែលមានចិត្តដូចគ្នាជាកម្លាំងមហាសាមគ្គីផ្ដល់ក្តីស្រឡាញ់លះបង់ពេលវេលានិងធនធានផ្ទាល់ខ្លួនដើម្បីសង្គមជាតិនិងប្រជាជនការពីសិទ្ធិនិងផលប្រយោជន៍ដ៏ត្រឹមត្រូវរបស់យុវជនទំនាក់ទំនងនិងសហការល្អជាមួយអង្គការសមាគមនិងសហព័ន្ធដែលធ្វើសកម្មភាពពាក់ព័ន្ធនឹងយុវជនសម្ដៅអប់រំលើកទឹកចិត្តក្នុងការរៀនសូត្រនិងថែរក្សាសុខភាពកុមារកម្ពុជាទំនាក់ទំនងមិត្តភាពនិងសហប្រតិបត្តិការទូលំទូលាយជាមួយអង្គការជាតិអន្តរជាតិក្នុងការតស៊ូដើម្បីសន្តិភាពឯករាជ្យប្រជាធិបតេយ្យនិងវឌ្ឍនភាពសង្គមនៅក្នុងឱកាសនោះលោកអង្គមលៀងបានអំពាវនាវដល់លោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងប្អូនប្អូនយុវជនយ៉ាងដូចនេះថាខ្ញុំបាទលោកខ្ញុំចង់សូមអំពាវនាវជូនលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់ជាពិសេសលោកគ្រូអ្នកគ្រូមេតាបអប់រំណែនាំអត់មុខមួយជាយុវជនដែលជាសមាជិកសមាជិកនៃសហភាពអន្តរជាតិកម្ពុជាខេត្តពោធិ៍សាត់ឲ្យមានស្មារតីជាតិយុវស្មារតីជាតិយុវនេះគឺជាកត្តាសំខាន់ណាស់ដើម្បីការពារប្រទេសយើងហើយសូមអត់ធ្មត់មួយកថាប្រឹងប្រែងរៀនសូត្រអត់ខ្លាចជាមានអ្នកនាំគំរូល្អបន្តទៀតដើម្បីប្រទេសជាតិយើងដើម្បីមានរបស់ក្រោយទៅទៀតជាពិសេសបងប្អូនទៅខិតខំប្រឹងរៀនសូត្រឲ្យបានគ្រប់គ្រាទាំងភាសាខ្មែរទាំងភាសាប្រទេសជាពិសេសគឺស្វែងយល់អំពីប្រវត្តិសាស្ត្រខ្មែរឲ្យបានច្បាស់ដើម្បីសម្លឹងឃើញថាតើកម្ពុជាយើងកាលពីអតីតកាលនោះយើងមានទំពូផ្ទៃដីប៉ុន្មានបាទបច្ចុប្បន្ននេះយើងនៅស្រុកប៉ុន្មានហើយដោយសារអ្វីដោយសារអ្វីអាចដោយសារអ្វីនេះគឺជាចំណុចសំខាន់ណាស់ដើម្បីយើងការពារអ្វីដែលសល់នេះឲ្យបានគ្រប់គ្រាន់ដើម្បីវាថយនូវការពារនៃការមកប៉ុនឆ្នាំកន្លងមកនេះតែការចេញមកពីការបែកបាក់ផ្ទៃក្នុងយើងដោយសារការបាក់បែកផ្ទៃក្នុងនេះហើយបានធ្វើកម្មជាយើងមករួមតូចក្រោមការដឹកនាំរួមជាតិរបស់សម្ដេច
តែជួរនយោបាយរបស់ប្រទេសហ៊ុនសែននៅនេះបានបន្តរិះសាទៅពីបច្ចុប្បន្ននេះយកមួយមួយទាំងអស់គ្នាជាសាស្ត្រសាស្ត្រត្រូវតែខិតខំស្វែងយល់អំពីប្រវត្តិសាស្ត្រខ្មែររបស់ជាលក្ខហើយរួមគិតរួមគូនរួមមួយរបស់គ្នារិះសាទៅប្រទេសកម្ពុជាមួយនេះនាវាមួយនេះតែវាអតីតកាលជានាវាដ៏កំសត់ឲ្យខ្លាយជានាវាពេញមាសដល់ប្រជាចាំសម្រាប់ប្រទេសយើងបង្ហាញពង្រត់លើឆាកអន្តរជាតិបន្តទៀតបាទសូមអរគុណឯកឧត្តម